បើសិនបងប្អូនចង់ធ្វើការចេះផ្លាស់ប្ដូរពណ៌ទៅលើ object បែបនេះវីដេអូនេះគឺសម្រាប់បងប្អូនទាំងអស់គ្នាបាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការទស្សនាវីដេអូបង្រៀនគន្លឹះថ្មីៗរបស់សាលា Master IT នៅក្នុងវីដេអូនេះដែរខ្ញុំមានជាគន្លឹះថ្មីមួយសម្រាប់ចែកជូនដល់បងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងការផ្លាស់ប្ដូរពណ៌ទៅលើ object នៅក្នុងកម្មវិធី Adobe Premiere Pro មិនជាឧទាហរណ៍ខ្ញុំបើកទៅលើកម្មវិធី Adobe Premiere Pro មកបាទចឹងនៅក្នុងនេះគឺខ្ញុំមានជាវីដេអូមួយហើយខ្ញុំចង់ផ្លាស់ប្ដូរពណ៌ទៅលើរូបឡាននេះបាទអញ្ចឹងដើម្បីធ្វើការផ្លាស់ប្ដូរបានដោយសារតែយើងត្រូវការប្រើប្រាស់ Mask អញ្ចឹងខ្ញុំអាចធ្វើការ copy ទៅលើ layer ផងយើងមួយទៀតមកអញ្ចឹងបងប្អូនអាចចុច Alt ដើម្បីធ្វើការ copy អញ្ចឹងខ្ញុំចុច Alt ហើយទាញឡើងមកលើមួយទៀតមកអញ្ចឹងដើម្បីយើងធ្វើការផ្លាស់ប្ដូរពណ៌ទៅលើរូបឡាននេះបានគឺបងប្អូនអាចប្រើប្រាស់ទៅលើ effect មួយឈ្មោះថា effect change to color អញ្ចឹងខ្ញុំចុចចូលមកកាន់ panel effect ហើយបងប្អូនអាច search មកបាទ search change to color ណានេះ effect មួយនេះអញ្ចឹងខ្ញុំអាចធ្វើការទាញយកមកដាក់នៅលើ layer ទី2ផងយើងបាទបន្តមកទៀតបងប្អូនអាចចូលមកកាន់ effect control ហើយយើង scroll រួមមើលពាក្យថា change to color ដែលយើងបានទាញដាក់មិញហ្នឹងមកបាទអញ្ចឹងនៅក្នុងនេះយើងមាន from ហើយនិង to from នេះជាពណ៌ដែលយើងធ្វើការចង់ផ្លាស់ប្ដូរ to នេះយើងចង់ផ្លាស់ប្ដូរពណ៌ហ្នឹងទៅជាពណ៌អីគេបងប្អូនអាចជ្រើសរើសបានអញ្ចឹងកន្លែង from នេះខ្ញុំអាចជួយរូបបិចនេះដើម្បីទៅធ្វើការស្រង់ពណ៌ណាដែលយើងចង់ធ្វើការផ្លាស់ប្ដូរពណ៌អញ្ចឹងខ្ញុំចុចលើរូបពណ៌ក្រហមនេះដើម្បីយើងផ្លាស់ប្ដូរពណ៌ទៅលើពណ៌ក្រហមហ្នឹងបាទបន្តមកទៀតដើម្បីយើងផ្លាស់ប្ដូរពណ៌ទៅកុំឲ្យជាប់ពណ៌ក្រហមផ្សេងផ្សេងបងប្អូនអាចធ្វើការម៉ាស់ទៅលើរូបឡានហ្នឹងព្រោះយើងចង់ផ្លាស់ប្ដូរពណ៌តែរូបឡានហ្នឹងទេអញ្ចឹងដើម្បីចុចម៉ាស់បើខ្ញុំប្រើប្រាស់ទៅលើ free draw អញ្ចឹងដើម្បីយើងម៉ាស់ទៅបានស្អាតបាទអញ្ចឹងខ្ញុំអាចធ្វើការម៉ាស់មកបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការម៉ាស់រួចហើយគឺបងប្អូនអាចធ្វើការផ្លាស់ប្ដូរពណ៌បានហើយគឺកន្លែង tool នេះអញ្ចឹងដោយសារតែនៅក្នុងវីដេអូនេះខ្ញុំចង់ផ្លាស់ប្ដូរពណ៌ច្រើនអញ្ចឹងខ្ញុំអាចធ្វើការកាត់ទៅលើ layer ផងយើងនេះជាកង់ដើម្បីផ្លាស់ប្ដូរពណ៌ផ្សេងៗគ្នាអញ្ចឹងនៅក្នុងនេះខ្ញុំអាចយក2វិនាទីចុះបាទអញ្ចឹងខ្ញុំទាញយកមក2វិនាទីយើងអាចប្រើប្រាស់ទៅលើ raster tool ផងយើងបាទខ្ញុំកាត់រយៈពេល2វិនាទីម្ដងបាទអញ្ចឹងខ្ញុំប្រើប្រាស់ទៅលើ selection tool វិញអញ្ចឹងនៅក្នុង layer ទី1បងប្អូនចូលលើ layer ទី1មកបាទអញ្ចឹងខ្ញុំអាចធ្វើការផ្លាស់ប្ដូរពណ៌បានអីអញ្ចឹងបងប្អូន scroll រមើលពាក្យ tool នេះមកបាទកម្មវិធីចំនួន3ដែលងាយស្រួលប្រើប្រាស់សម្រាប់រចនារូបភាពនិងកាត់តវីដេអូដើម្បីធ្វើមាតិកាបានតេទៀងងាយងាយស្រួលស្រួលដោយខ្លួនឯងទី1កម្មវិធី DaVinci Resolve ទី2កម្មវិធី CapCut និងទី3កម្មវិធី Canva tool នេះមកបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំរើសពណ៌ផ្សេងចុះឧទាហរណ៍ខ្ញុំយកពណ៌បាទពណ៌នេះចុចអូខេមកណាចុចអូខេបើអញ្ចឹងយើងនឹងឃើញទៅលើឡានផងយើងគឺផ្លាស់ប្ដូរពណ៌ប៉ុន្តែអត់ស្អាតទេគឺបងប្អូនអាចសេរីខាងក្រោមនេះបន្តិចមកបាទខាងក្រោមនេះខ្ញុំយក25ចុះបាទអញ្ចឹងគឺបងប្អូនឃើញថាពណ៌ផងយើងគឺដាច់ស្អាតមែនទែនណាដាច់ស្អាតមែនទែនអញ្ចឹងខ្ញុំធ្វើការផ្លាស់ប្ដូរពណ៌ layer ទី2ទៀតបាទអាចធ្វើការប្រើប្រាស់ទៅលើ transition មួយទៅដើម្បីដាក់ឲ្យស្អាតបាទអញ្ចឹង transition គឺខ្ញុំនឹងប្រើប្រាស់ vip បាទយើង scroll មកក្រោមមកបាទអញ្ចឹងខ្ញុំដាក់មកត្រង់ចំណុចដំណររបស់វីដេអូរបស់យើងបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការផ្លាស់ប្ដូរពណ៌ហើយយើងអាច preview ទាំងអស់គ្នាបាទ
អញ្ចឹងនៅក្នុងវីដេអូនេះដែរខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាតទៅទៅនឹងការផ្លាស់ប្ដូរពណ៌ទៅលើ object នៅក្នុងកម្មវិធី Adobe Premiere Pro ខ្ញុំសង្ឃឹមថាវីដេអូនេះនឹងអាចជួយអភិវឌ្ឍសមត្ថភាពបងប្អូនបន្ថែមអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត